ម្ងហ្នឹងមិនមែនរបស់តិចនៅសារស្រាប់ស្រាប់ទេណាហើយចែកគាត់ថាទុកប្រេងហើយមិនត្រូវធ្វើចឹងដាក់ចែកមុនបងថ្លៃបងវាមិនមែនចាស់វាបខំវាយកមិញតាត់ផងធាក់ផងរត់មកមកពីអ៊ំអ៊ំចង់ឃើញមកខ្ញុំចិត្តហ្នឹងហើយតាត់ផងឥឡូវបងខឹងបងថ្លៃមួយទៀតមួយលុយអត់ឈ្មោះផ្លេងបាត់ហើយឃើញបាត់ហើយណាខ្ញុំអត់អត់ទេវាអត់បានឃើញឈ្មោះទេគាត់ឃើញគ្រឿងទេអូហ្នឹងអូអូបាត់រ៉ាមិញពីទៀតមិញខ្ញុំនៅខកទៅណាមិញចង់និយាយអីគេនិយាយគេចង់និយាយធូរចិត្តតិចធូរចិត្តតិចដោយសារចែកយុគមិញហ្នឹងគាត់ត្រូវតែមក4រោហ្វេសប៊ុកមកឃើញឯងខមកវិញអាវិញព្រឹកគ្រឿងផ្លិចផ្លិចផ្លិចឈ្មោះក្នុងហ្នឹងមានឈ្មោះផ្លេងហើយចុះបើសិនជាអឺអ្នកទៅមុនទៅគឺអត់មើលបាត់ហើយយកទៅដាក់ច្រកថងខ្មៅលាក់ចិត្តឬគេហៅវាមកសួរម៉ោង4ចាក់ណាំទៅបាត់ចាយបាត់ចាយបាត់ចាយយកទៅទុកចាយថាឲ្យគេឃើញស្អីក៏កាត់ហ្នឹងឥឡូវមន់នឹងយ៉ាងឃើញផ្លែងមេចាំកាត់លុយបងនាងលេខាឲ្យកាត់ទៅយើងលេខាតាឥឡូវឥឡូវអាសាច់ឯងនេះអាសាច់ឯងនេះឥឡូវយើងមើលឈាមមន់ផងកេះអាំងអញដឹងដឹងដឹងតែឈាមមន់យើងអត់ភ្លេងមន់ត្មងទៅយើងអានបុកជេងបុកជេងជេងក្លែងយើងអានបុកជេងជេងក្លែងណែណាជេងជេងក្លែងយើងអានបុកជេងជេងក្លែងមុខអាក្រក់អាក្រក់និយាយពាក្យអាក្រក់អាក្រក់នេះអាក្រក់និយាយថាខ្ញុំលួចតែខ្ញុំនិយាយកាប៉ាត់គឺខ្ញុំត្រូវតែលួចខ្ញុំនិយាយមែនគ្រាន់តែកើតមកប្រាច់ម៉ែអើយម៉ែគ្រាន់តែប្រាច់អាក្រក់នេះអាក្រក់មានអាក្រក់មកយ៉ាក្រក់ណាស់លោកអើយខ្ញុំចង់ស៊ីឆៅមានរំស្អប់ហើយនេះណាងងារមែនអូយមកអាក្រក់ណាស់លោកអើយមកអាក្រក់ណាស់លោកអ៊ំប៊ូមីងថាដៃជើងហ្នឹងនិយាយទៅល្អនិយាយទៅអាក្រក់ជាងញុកទៀតដៃជើងមនុស្សអីអាក្រក់ម្លឹងម្លឹងលោកខ្ញុំមិនដាច់ឃើញនរណាអាក្រក់អញ្ចឹងទេខ្ញុំនិយាយមែនខ្ញុំលួចហើយចាអូយមកអាក្រក់មិនអាក្រក់ណាខ្ញុំលួចហើយខ្ញុំនិយាយកាប៉ិត 100% គឺខ្ញុំលួចខ្ញុំលួចចាយើងមិនខកកម្មមក3ឯងដាក់ទិសអត់ចឹងអត់ឲ្យនឹងគេថតនិយាយទៅយកតឯងហ្មងយកតឯងហ្មងយកតឯងហ្មងដេកអីនេះហ្មងយកតឯងហ្មងអាក្រក់ណាស់អាក្រក់គ្មានគូប្រៀបខ្ញុំប្រាប់ហើយកុំមកធ្វើតម្លមកតម្លមកមកខ្ញុំឲ្យ fan ខ្ញុំមើលទាំងអស់ខ្ញុំឲ្យ fan ខ្ញុំមើលទាំងអស់កុំយើងមកធ្វើតម្លមកតម្លមកនៅក្នុងហ្នឹងឯងសោះអាក្រក់ណាស់យើងណាស់អាក្រក់ណាស់ខ្ញុំនឹងលួចព្រួយម៉ាក់ម៉ាក់យើងគេលួចបាត់ហើយខ្ញុំលួចយកយកយើងទៅខាងយើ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 ងអើយទួយម៉ែភ្លេងស្គាមអមមួយទៀតទួយម៉ែភ្លេងមកដូចបងយ៉ាម៉ែនេះតាពេលចូលចិត្តបងអូនមើលមើលមនុស្សមើលមនុស្សហ្នឹងបងអូនមើលមនុស្សហ្នឹងមើលមុខមនុស្សហ្នឹងបងមើលអចាំមើលមនុស្សហ្នឹងអចាំមើលអចាំហើយចាំមើលដៃជើងអត់ថាដៃជើងនិយាយគេចេញមកគាត់ថាគាត់ណាលោកទាំងណាមកពុបគេពងវះហ្នឹងចាអត់មើលចាចានិយាយទៅមនុស្សចាគឺកពុះខ្លាច់មកជុលហើយខ្លាច់ឈាមបំផុតប៉ុន្តែមនុស្សចាគឺចាអាចពាំងគ្រប់យ៉ាងចំពោះបងប្អូនគាត់ថាគឺចាត្រូវតែធ្វើជាមនុស្សខ្លាំងនិយាយមែនគឺចាអត់មើលគ្រាន់មកតិចហើយនៅក្តៅគាត់ជាប់ចាអឺគេមិនថាចាខ្ញុំភ័យភ័យអត់អីចានៅក្បែរអោគាត់ជាប់កាន់ដៃច្បាច់ឲ្យបើថាឲ្យទៅកុំឲ្យត្រជាក់ដៃហ៎នៅក្បែរចានៅក្បែរមិនភ័យទេអឺអឺអឺ2 គីឡូ8ខាំថាអូ
ូយលោកអើយក្លែងខ្ញុំមានសន្តិភាពខ្ញុំអើយខ្ញុំអើយខ្ញុំចង់ស៊ីផ្លែងគេផោបាត់គេមានសន្តិភាពក្នុងចុយឯងផោខកគេតោះតោះដកអានមកស៊ីងរបស់ផ្លែងណាំងជួយលាអើកុំអោយណាណាំងមិនប៉ះចាប់ចាប់អាខ្លួនឯងចាអ្នកប៉ះចាមិនទីខោចាំតតណាំងមកចូលវិញណាំងចូលវិញតតណាំងចូលវិញតណាំងឯងជួយតតតអានមកស៊ីងជើងដៃឯងតតណាំងឯងលាក់ខំណៃណោះណៃលេងជឿចាទុកចិត្តអូយម៉ាក់ធ្នមដៃម៉ាក់ធ្នមម៉ាក់កុំដៃធ្នមពេកម៉ាក់ខ្ញុំលេងហ្នឹងអត់ទេចាត់បើកសិតទេណាងឯងសិតណាងឯងគ្មានទេណាងឯងគឺគ្មានហ្មងណាងឯងអត់មានសិតទេណាងឯងនៅស្ងៀមកុំប្រើណាងឯងកុំញ៉ែញ៉ៃប្រាប់ឲ្យតែកុំណាងឯងកុំញ៉ែញ៉ៃមុខនេះមិនមុខមនុស្សនេះអក្រក់ណាមុខនឹងនេះអក្រក់ណាខ្ញុំមើលទៅតថៃទិញកៅមើលទៅផាយញុកលេងបានអស់វិញឈ្មោះពេញមួយមកបងអូខេតោះយើងអានមកសិនឈ្មោះពេញមើលតែតើងអូនអូបាយអាចពេញនឹងឯងម៉ាក់អើយម៉ាក់ទៅទៀតទៅជូតហើយតាអើយម៉ាក់អើយភ្លេងលេចអាចបាត់ឯនឹងម៉ាក់ទៅពួកនឹងអាចខ្មោច3ដងពីរដងឥឡូវអូយមួយដៃគេអូយម៉ាក់អូយមួយដៃម៉ាក់មកដៃភ្លេងម៉ាម៉ាអត់មកស៊ីដៃភ្លេងម៉ាអើយអីគេមិនទេអីគេទៅចែកគេដឹងគេបានគេបានកដោគេដឹងទៅចែកយើងចែកទៅអីយើងចែកទៅអីបើយើងខ្លាំងបើយើងខ្លាំងយើងចែកទៅអីយុគមិញកែងយើងចាញ់មកយើងលេងភ្លេងហីហើយម៉ាអ៊ំជាងអូយភ្លេងអូអាក្រក់ណាអាក្រក់ណាអាក្រក់ណាតនី 100% គាត់តែញ៉ាំមកឆ្កោម៉ាកូននឹងតាមពេតហ៎មិនដែលឃើញក្មេងណាយក៏ខ្វក់ម្លឹងទេអូស្មោចេះធម្មតាកូនខ្លាចដៃជើងនេះតិចយើងកូនធ្វើតាមមើលទាំងអស់កូនតាមមើលគ្រប់សកម្មភាពទាំងអស់ពេលថាល្អអូយអាក្រក់ណាស់អាក្រក់គ្មានគូប្រដូចអាក្រក់អាក្រក់ទៅមិនទៅអាក្រក់អាក្រក់ហើយមួយដៃគេញ៉ាំគេដល់គេបានកដោគេដឹងហ៎មកអានមកស៊ីកដោផ្លេងតាអានមកស៊ីកដោផ្លេងបងអូនអានដល់គ្នាតាបងអូនសេះលោសេះរើលោសុំបញ្ជូរបានខេអើឡើយសុំបានខេ 2K.1 បាទតើសុំ 2K.5 អូខេ 2K.5 តោះ 2K.5 អានបកឆេងតោះម៉ាក់សុំជួយមើលតា 2K.5 អត់សុំបាទសុំតោះបាទសិនគេបាទបើហៅតិចសិនអូខេអានឹងមុនបើសិនហ្នឹងតោះអូខេម៉ាក់សុំដាក់លើនេះឲ្យម៉ាក់ចាំបើគេម៉ាក់ចាំហៅបាទតោះចាំហៅតោះហៅម៉ាក់ហៅតោះម៉ាក់ហៅបើ1 2ไปเย้ชื่อគេចេញវាក់ក្រោយបយូរមិនទាន់គ្រប់ឈ្មោះផងមកចេញឈ្មោះមុនតោះមានប្រព័ន្ធផ្លេទេណាតោះទៅម៉ាក់ផ្លេតោះពាក់ខ្សែជើងនេះខ្សែដៃហ្នឹងឯងម៉ាក់តោះដាក់ម៉ាក់ដាក់ទុំទុំមកតោះអាយហងសុយអាយក្មួយអូយអូយអូយលើកដៃអូយអូយគេតាំងអូយគេតាំងអូយគេតោអូយគេតោអូយគេតោគេតោអូយអូយមើលគេលើកដៃឆាជើងឆាអូយអូយអូយគេឆាអូយអេគេទៅមកអូយជិញម៉ាក់ចូលបាត់ហើយម៉ាក់ចូលបាត់ហើយម៉ាក់យកវិញម៉ាក់អានេះណាស់ស្បៃម៉ែសាច់ដៃម៉ាក់ដៃដាក់ចូលដៃមកម៉ាក់ចូលលុយទៅឲ្យរៀងសាច់ដៃវិញអូផ្លុកអូយផ្លុកបាត់ហើយផ្លុកហើយលុយធូចណាស់ម៉ាក់ដាក់ចូលម៉ាក់ដាក់ចូលដាក់ចូលម៉ាក់ដាក់ចូលដាក់ចូលម៉ាក់ដាក់ចូលកូនកំងឡើង4-5ខែហើយចាំកើតទៅទំហីចាំកើតដេញវិញទំហីរត់មកឲ្យវា
អត់មានណាច្បួលនេះសាជើងផ្លៃនឹងស្ងៀមកូនតោះតោះឈ្មោះអានមកសិញឈ្មោះអូនអានមកសិញឈ្មោះអូនតោះសិញឈ្មោះអូនសិញធៀមសិញឈ្មោះអូនអឺអឺអឺតោះតោះតោះឈ្មោះអានមកសិញឈ្មោះម៉ាក់ទាញទាញចុងជើងសិញបានម៉ាក់ទាញចុងជើងទាញតែចុងជើងបានម៉ាក់ទាញតែចុងជើងកុំទាញឲ្យលិចអាចម៉ាក់ទាញតែចុងជើងបានទាញចុងជើងម៉ាក់ទាញមកម៉ាក់ទាញមកហើយម៉ាក់ដាក់ដងជើងម៉ាក់អរិយមកដៃអរិយដាក់ចម្លាតដាក់ចម្លាតហើយពីណាអ្នកធ្វើកាហ្វេនេះស្ទុកចេញមកមកម៉ាក់ម៉ាក់ដាក់ឲ្យឃើញជើងឃើញដៃឲ្យឃើញឲ្យដឹងថាកន្លែងណាអាក្រក់ខ្លះម៉ាក់ដាក់ម៉ាក់ដាក់ម៉ាក់ស្ពួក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 អត់ទេអរិយទេខ្លាចបាច់ធ្លាយទុកចិត្តទៅកៅពោតមិនបានអត់ខ្ញុំមនុស្សខ្ញុំយកទុកចិត្តទៅកៅពោតជាសិទ្ធិរបស់ខ្ញុំ